សួស្តីកូនៗអ្នកដែលជាសិស្សានុសិស្សនៅទូទាំងប្រជាជាតិកម្ពុជាក៏ដូចជាកូនដែលជាទំពាំងខ្នងនិស្ស័យរបស់ប្រទេសឬក៏ប្រជាជាតិកម្ពុជាយើងអញ្ចឹងពីថ្ងៃនេះទៅមុខគឺលោកគ្រូសង្ឃឹមលើកូនទាំងអស់គ្នាហ្នឹងឯងដែលជាទំពាំងខ្នងនិស្ស័យអញ្ចឹងថ្ងៃនេះលោកគ្រូធ្វើវីដេអូមួយទាក់ទងនឹងរបៀបប្រើប្រាស់ប្លង់កូអរ៉ាណេដើម្បីស្វែងរកទីតាំងឥឡូវយើងមើលទាំងអស់គ្នាអញ្ចឹងខ្ញុំមានកម្មវិធីមួយនេះកម្មវិធីនេះហៅថា Scratch បាទចឹងកម្មវិធីហ្នឹងគឺជាកម្មវិធីសម្រាប់សរសេរកូដផលិតតុក្កតាផលិតកម្មឲ្យមានចលនាហ្នឹងនេះតុក្កតាយើងនេះគេហៅថា script តួសម្ដែងអញ្ចឹងណាចឹងខ្ញុំលើជ្រើសរើសយកទាំងកម្មវិធីប្រើមកនេះកម្មវិធីមានច្រើនចឹងខ្ញុំចូលលើជ្រើសរើសយកតើតើនឹងការប្រើប្រាស់ប្លង់កូអរ៉ាណេនេះការប្រើប្រាស់ប្លង់កូអរ៉ាណេចឹងកូនបានឃើញហើយថានេះទីតាំងរបស់សត្វឆ្មាហ្នឹងគឺតុក្កតាឆ្មាហ្នឹងដែលយើងឃើញថាឆ្មាដែលជាតួអង្គមួយដែលគេហៅថាវាជា sprite វាជាតួអង្គមួយតំណាងឲ្យសត្វឆ្មាឬគេផលិតមកតំណាងថាអា script ហ្នឹងគឺតួសម្ដែងតំណាងហើយគេយកសាច់ជាសត្វឆ្មាជានិមិត្តរូបមកអញ្ចឹងមកអញ្ចឹងឥឡូវលោកគ្រូសុំទៅដូរទំហំវាតិចមកនេះវា100អញ្ចឹងខ្ញុំដូរវាទៅជាទំហំ50មកបានណាបាទអញ្ចឹងមើលដល់នេះហ៎អញ្ចឹងលោកគ្រូអរគ្នាក៏ដូចជាកូនអត់ហ្នឹងមើលអញ្ចឹងឆ្មារបស់យើងឬសត្វឆ្មាយើងមានទីតាំងនៅក្នុងប្លង់កូអរ៉ាណេយើងមានន័យថាទីតាំងវាច្រើននៅអាប់ស៊ី0អរ៉ាណេ0ហើយប្លង់នេះគឺមាននិយាយរួមឲ្យនេះបើដៃមើលអាប់អរ៉ាណេប្លង់អរ៉ាណេគឺពី0ទៅដល់180នេះហើយពី0មកដល់180អញ្ចឹងចំណែកឯអាប់ស៊ីគេនិយាយពី0អត់ពី0ដល់240ហើយពី0ទៅដល់240ហើយក្នុងចំណុចមួយក្នុងចំណុចមួយនៅក្នុងហ្នឹងលោកគ្រូមើលពីចំណុចអាប់ស៊ីនេះពីចំណុចកលអូហ្នឹងមកឲ្យផ្នែកខាងឆ្វេងនឹងឲ្យអាប់ស៊ីគឺមានចំនួនដក100ដក200ទៅនេះដកនេះផ្នែកវិជ្ជមាន100និង200អញ្ចឹងអាហ្នឹងគឺជាຂະຫນាតមួយដែលគេនិយាយថា pixel ជាຂະຫນាត pixel ណា pixel អញ្ចឹងបើយើងនិយាយថាក្នុងមួយ pixel គឺ pixel ជាຂະຫນាតមួយបើសិនជាយើងយកចំណុចមួយទៅចុចឧទាហរណ៍ថាយើងយកប៊ិចឬខ្មៅដៃទៅចុចលើกระดาษអញ្ចឹងចំណុចដែលយើងចុចហ្នឹងគឺគេនិយាយថា1 pixel អញ្ចឹងជាមួយ pixel អញ្ចឹងដល់ពេលក្នុងប្លង់នេះ100 pixel គឺវាមានវាយប៉ុណ្ណេះនេះ100 pixel ហ្នឹង100 pixel ហ្នឹងហើយឥឡូវយើងបន្តទៀតអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំមានទីតាំងនេះសត្វឆ្មាហ៎សត្វឆ្មាយើងនេះអញ្ចឹងយើងដាក់នៅនេះទីតាំងវានៅហ្នឹងថាវានៅហ្នឹងអញ្ចឹងខ្ញុំចង់យើងអត់ដឹងថាទីតាំងរវាងប្លង់កូអរ៉ាណេយើងនិយាយថាប្លង់ផ្នែកវិជ្ជមាននេះចាប់ពីកលអូតនេះគឺអរ៉ាណេផ្នែកខាងស្ដាំនេះអាប់ស៊ីអញ្ចឹងយើងសម្គាល់ថាកាត្រង់ទី1នេះគឺជាផ្នែកវិជ្ជមានណាប៉ុន្តែយើងអត់ដឹងថាទីតាំងរបស់វត្ថុអ្វីមួយឬទីតាំងអ្វីមួយវានៅត្រង់ណាយើងអត់ដឹងទេនេះឧទាហរណ៍ថាឆ្មាយើងនៅអញ្ចឹងយើងអត់ដឹងថាវានៅត្រង់ណាណាឆ្មាយើងអត់ដឹងនៅត្រង់ណាអញ្ចឹងដើម្បីស្វែងរកទីតាំងរបស់សត្វឆ្មាដែលដឹងថាគាត់ឈរជើងនៅកន្លែងណាឬទីតាំងគាត់កន្លែងណាយើងសម្លឹងមកលើផ្នែកអាប់ស៊ីនិងអរ៉ាណេនេះឧ
tia thà nói nhầm sợi đây là cô này thời nhé chẳng bậc nhầm đã sạch mà là nắng miền này thà áp xí về mà chẳng áp xí miền nằm lại mà rồi sai sắp hay ordinate mà đang mà rồi mà phải pì chẳng ấy nắng tì tăng vào vế đó chẳng vì sở rạ dòng khăn này ca prao prác lòng của ordinateคือโกนออกนี้เราแต่สกอตดำไลอัพซีหนึ่งออร์เนจังบัดซันเจียดำไลอัพซีปลายปลัวจังไงวัดโทหรือตีต่างเยอะนี่ก็ปลายปลัวอะไรนั่งไงออร์เนโดยคะแนนนั่งโอ้เนี่ยแล้วเตะตายมโยไปมาด่านนี้จะเมื่อปลายปลัวมาไงจังเมื่อในแต่อัพซีสมาดอกกาวผมมวยออร์เนมาดอกปลายใบอะไรเงี้ยนั่งไงจังเวียเจียดำไลมวยนี่วิคือจะการปลายปลัวเราเวียอัพซีหนึ่งออร์ดอดอนนี้บอสเซนเนี่ยโกนชุบบ้าโยนชุบบ้าหางปีกาปลาเราเป็นอัพซินก็เดโกนหนังดังทาวัดโถหรือตีตังมุยโนตีนะยืงจองไฟรวกเวียคือเงยสุรพอดก่อนแต่ยืงสกอตอัพซินหนึ่งออเดเนมายืงไอไฟรวกก็ตีตังโนบานะแล้วเตหอทาขยำจองบานตัดมาขยำนั่งโนนะนี่ทางเราขานี้อะไรจังขางการตรองมวยปีใบบัวการตรองตีบัวนี้ภายในเอาไปจะเมียนนะไปเวียนจังยำจองบานทำลายเวียเอ้ยมาโรยแปดซับอัพซีทำลายมาโรยแปดดอกมาโรยแปดดอกมาโรยแปดปรามจ้ะนี่ดอกมาโรยแปดปรามไอออเดเน่นี่cái gìออเดเน่nhá mánจังยำออเดเน่คือภายในไปจะเมียนในไปเมียนในการนี้จังยำยัวท่าออเดเน่nhóm nhom chọn về thay vô đầm lại thầm mà rồi hạ sập chứ nè chấn cái gì còn cố nè chấn miền này tha sạch mà bà giống cứ việc đồ thì tăng về việc thật tao nông cạn đoạn thì buồn cứ việc đồ thì tăng tao nông nè chấn ơi ao tại dương trước ba áp xì đừngออเดเน่cứ dương đừng ai phải như rồi thì tăng rồi bỏ bật thổ rồi rồi bỏ vay mũi để dương chọn rồi chọn như phải rồi anh ấy cứ chia sẻสำคัญสมัยโกนอันนี้สักษาไฟย้อนตัวเลือพลองกับออร์เน่ให้เวียปลายปลัวตีต่างวัดโถนั่งเวียปลายปลัวตัวเลือเนี่ยโกนว่านี่เวียปลายปลัวตัวไหลดำไหลนี่คือเนี่ยอัพซีหนึ่งโอđóดอนเน่เนี่ยเวียปลายปลัวตัวล้ามตามดำไหลอัพซีหนึ่งโอđóดอนเน่เนี่ยคือเนี่ยmới nàyคือเนี่ยโกนเนี่ยจังการอะไรยืงchứ baจังยืงchứ ba taoคือยืงไอไฟโรตีต่างหนึ่งบาhay là về tròn tàu tia tha nè đại cọt tàu bầm ra trên bên phum nè đại khang khang cầm lưng thúng rư cò khang bao giờ họ tầm lẹ cọp đó cứ phụ cọt đó cứ chứ ba khang plong của ở đây này plong của ở đây nàyแต่กอดchứ ba cứ tì tang nó cứ chặt trong banh cầm lưng thùng tôi chọn tì tang nó cứ miền phía người sưu là miền này làกอดchứ ba khả năngกอดsặc sàm tí niệm đồng lái áp xí được ở đóตอนนี้ก็จะบ้าจังอุเตียทำปัจจัยอาบสีหนึ่งกาวสมบูรณ์ออเดเนดอกาวเปิ้ลเรื่องตีตังเราไหลนั่งเราไหลสัตว์ม้าจังก็สเรกับเพลิงทมหรือก็กรอบผมแหลมเลยอยู่หอมแต่ตัวอาบสิ่งออเดเนคือแหลมมันคือจอมมาอัดคอยก็นั่นคือจอมเต็มเราคืออัดคอยนั่นไงนั่นคนเจ้าแบบคนคู่โดยคนออกนี่ประมาณตามนานั่นไงปัจจัยมีอย่างไรนาชิกรหรือสองไซส์อาจสัวยำบ้านนั่นไงยำหนึ่งชลายปราบกรุบเปไปเลยเอาไว้ได้อาจยำดังเรือยำหนึ่งใจเลี้ยจูนออโลกออกเนี่ยโดยที่กูสานซะหรือก็สาเทียนจูนออกเนี่ยบานโยนหรือ บานเจ็ดออกเนี่ยนะครับคนเจ้า